នាយកដ្ឋានអន្តរប្រវេសន៍អះអាងថាដើមរាំងផ្សាយមិនពិតប៉ុន្តែបែកជាបំភ្លឺកុហកមហាជនបន្ទាប់ពីដើមរាំងធ្វើការចុះផ្សាយព័ត៌មានមួយក្រោមចំណងជើងថាអាជីវករអះអាងរឿងបងលុយចូលហៅប៉ៅមន្ត្រីច្រកទ្វារព្រំដែនក្អមសំណអស់ចាប់ពី20ទៅ30ម៉ឺនរៀលក្នុងមួយឡាននោះមកនៅថ្ងៃទី21ខែមេសាឆ្នាំ2025អ្នកនាំពាក្យអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានចេញសេចក្តីបំភ្លឺព័ត៌មានដោយអះអាងថាការចុះផ្សាយរបស់ដើមរាំងខាងលើជាព័ត៌មានមិនពិតនិងគ្មានមូលដ្ឋានច្បាស់លាស់ហើយថាការចុះផ្សាយនេះអាចផ្ដើមចេញពីការចង់បានផលប្រយោជន៍របស់បុគ្គលជាអ្នកសារព័ត៌មានមិនតែប៉ុណ្ណោះអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក៏បានបញ្ជាក់ទៀតថាក្រោយផ្សាយព័ត៌មានមិនពិតដើមរាំងបានលុបព័ត៌មានវិញហើយក្រោយពីឃើញសេចក្តីបំភ្លឺបែបនេះលោកចន្ទថននាយកប្រណិប័តនៃគេហទំព័រដើមរាំងសូមធ្វើការឆ្លើយតបវិញថាដើមរាំងផ្សព្វផ្សាយទៅតាមប្រភពនឹងការលើកឡើងដោយផ្ទាល់ពីសំណាក់អាជីវករអ្នកដឹកផ្លែដូងពីវៀតណាមចូលមកកម្ពុជាក៏ដូចជាអ្នកដំណើរពលរដ្ឋដែលមានសម្លេងរូបភាពត្រឹមត្រូវក្នុងនោះនៅមុនពេលចុះផ្សាយដើមរាំងបានធ្វើបទសម្ភាសន៍មន្ត្រីពាក់ព័ន្ធដែលរងការចោទប្រកាន់ដើម្បីឲ្យមានចម្លើយទាំងសងខាងស្របតាមច្បាប់ស្តីពីរបបសារព័ត៌មានពលគឺពុំមែនផ្សាយតែម្ខាងស្ដាប់តែម្ខាងរួចចុះផ្សាយទាំងងងឹតងងល់ដោយគ្មានការត្រួតពិនិត្យនោះទេលោកចន្ទថនបញ្ជាក់ទៀតថាការចុះយកព័ត៌មានរបស់ដើមរាំងគឺជាការសម្ងាត់ពុំមែនកាន់កាតទៅបង្ហាញដើម្បីសុំលុយពីមន្ត្រីច្រកទ្វារអន្តរជាតិក្អមសំណនោះឡើយម្យ៉ាងវិញទៀតដើមរាំងក៏ពុំបានលុបព័ត៌មានដោយដែលអ្នកនាំពាក្យអគ្គនាយកដ្ឋានអន្តរប្រវេសន៍បំភ្លឺកុហកនិងបំភ្លៃខុសពីការពិតអ្វីដែរលោកចន្ទថនបានចាត់ទុកថាលិខិតបំភ្លឺនេះគឺបង្ហាញពីចេតនាមិនល្អបំភ្លឺរបៀបឆេវឆាវជះទាំងកំហឹងទម្លាក់កំហុសខ្វះការពិចារណាមិនថ្លឹងថ្លែងឲ្យបានល្អិតល្អន់កុហកមហាជននិងលៀងខ្លួនឯងមិនស្អាតពលគឺក្នុងលិខិតនោះមានខ្លឹមសារសំខាន់មួយចំនួនដែលអ្នកនាំពាក្យអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានដាក់បន្ទុកមកលើដើមរាំងទាំងបំពេញមួយដូចជាការលើកឡើងថាដើមរាំងផ្សាយមិនពិតគ្មានមូលដ្ឋានច្បាស់លាស់តាមពិតទៅដើមរាំងចុះផ្សាយគឺមានមូលដ្ឋាននិងប្រភពច្បាស់លាស់ពីអាជីវករអ្នកដឹកផ្លែដូងហើយបើថាអាជីវករផ្ដល់បទសម្ភាសន៍កុហកទោះពិតឬមិនពិតក៏ដើមរាំងមិនធ្វើការសន្និដ្ឋានឬវិនិច្ឆ័យអ្វីដែរការចោទប្រកាន់នេះដើមរាំងចាត់ទុកថាជាការបំភ្លឺលៀបពណ៌ហើយដើមរាំងសុំឲ្យអ្នកនាំពាក្យអគ្គនាយកដ្ឋានអន្តរប្រវេសន៍បង្ហាញឯកសារមកថាតើចំណុចណាដែលដើមរាំងចង់បានប្រយោជន៍ពីមន្ត្រីច្រកទ្វារព្រំដែនក្អមសំណក្នុងន័យនេះដើមរាំងសូមបញ្ជាក់ទៅកាន់អ្នកនាំពាក្យអគ្គនាយកដ្ឋានអន្តរប្រវេសន៍ថាក្នុងពេលខលសម្ភាសលោកសុងម៉ាឡៃប្រធានការិយាល័យគយនិងរដ្ឋកោច្រកទ្វារព្រំដែនអន្តរជាតិក្អមសំណបានថ្លែងថាចាំជួបគ្នាក្នុងបំណងផ្ដល់ផលប្រយោជន៍ជាថ្នូរនិងមិនចុះផ្សាយខណៈលោកខៀវចម្រុងប្រធានស្នាក់ការត្រួតពិនិត្យច្រកទ្វារព្រំដែនអន្តរជាតិក្អមសំណក៏បានហៅលោកចាងវាងឲ្យទៅជួបដើម្បីផ្ដល់ផលប្រយោជន៍និងរាប់អានគ្នាក្នុងចេតនាមិនចង់ឲ្យផ្សាយរិះគន់មន្ត្រីច្រកទ្វារព្រំដែនខាងលើប៉ុន្តែដើមរាំងមិនជួបហើយចុះផ្សាយតាមវិជ្ជាជីវៈ3អ្នកនាំពាក្យអះអាងថាដើមរាំងបានលុបព័ត៌មានខាងលើបាត់ហើយតាមពិតទៅទាំងវេបផ្សាយនិងវីដេអូគឺដើមរាំងពុំបានលុបនោះឡើយហេតុនេះការបំភ្លឺក្នុងលិខិតគឺបង្ហាញពីចេតនាមិនល្អចង់បំបាក់ស្មារតីអ្នកសារព័ត៌មានតែម្ដងខណៈការយកលុយពីរីម៉កដឹកជីកសិកម្មនិងការយកលុយពីជនជាតិវៀតណាមដែលចេញចូលឆ្លងដែនក្នុងម្នាក់ចំនួន50,000 ដុងអ្នកនាំពាក្យអគ្គនាយកដ្ឋានអន្តរប្រវេសន៍ពុំបានលើកយកមកបកស្រាយនោះទេគួររំលឹកថាកាលពីថ្ងៃទី14ខែមីនាឆ្នាំ2025ដើមរាំងនិងបណ្ដាញព័ត៌មានជាច្រើនទៀតបានចុះផ្សាយដោយដកស្រង់ប្រភពពីអាជីវករអ្នករកស៊ីដឹកទំនិញកសិផលឆ្លងដែនពីវៀតណាមមកកម្ពុជានិងពីកម្ពុជាទៅវៀតណាមតាមច្រកទ្វារព្រំដែនអន្តរជាតិក្អមសំណដោយពួកគាត់លើកឡើង
ឡើងស្រដៀងគ្នាថាខ្លួនដឹកផ្លែដូងពីវៀតណាមចូលមកកម្ពុជាដោយប្រើរថយន្តសាំយ៉ុងក្នុងមួយជើងបង់លុយឲ្យមន្ត្រីពាក់ព័ន្ធនៅច្រកទ្វារព្រំដែនមួយនេះអស់សរុបចំនួន20,000រៀលជាកំហិតរីឯអ្នកដឹកផ្លែដូងដោយប្រើរថយន្តចំណុះ2តោនកន្លះក៏បានលើកឡើងដែរថាខ្លួនដឹកមួយជើងបង់លុយឲ្យសមត្ថកិច្ចខ្មែរដែលប្រចាំការនៅច្រកទ្វារព្រំដែនអន្តរជាតិក្អមសំណអស់សរុបចំនួន35,000រៀលជាកំហិតក្នុងនោះរួមមានគយនិងប៉ូលីសអាជីវករបញ្ជាក់ថារាល់ការបង់លុយរបស់ពួកគាត់មកឲ្យសមត្ថកិច្ចច្រកទ្វារព្រំដែនខាងលើគឺពុំដែលមានក្រដាស់ស្នាមឬវិក័យប័ត្របង់ពន្ធចូលរដ្ឋអ្វីឡើយដោយជារៀងរាល់លើកពួកខ្លួនរត់ការហុចលុយឲ្យមន្ត្រីផ្ទាល់ដៃចំណែកអ្នកដឹកជីកសិកម្មពីវៀតណាមចូលមកកម្ពុជាដោយប្រើរីម៉ុកម៉ូតូបាននិយាយថាខ្លួនដឹកមួយជើងបង់លុយឲ្យមន្ត្រីពាក់ព័ន្ធខាងខ្មែរដែលនៅច្រកទ្វារព្រំដែនអន្តរជាតិក្អមសំណអស់ចំនួន20,000ដុងលុយវៀតណាមស្មើនឹង30,000រៀលលុយខ្មែរដោយឡែកជនជាតិវៀតណាមដែលតែងតែចេញចូលទៅមកជាប្រចាំក៏បានអះអាងដែលថាពួកខ្លួនចូលមកខ្មែររាល់ថ្ងៃក៏បានបង់លុយឲ្យប៉ូលីសខ្មែរនៅច្រកទ្វារព្រំដែនអន្តរជាតិក្អមសំណចំនួន50,000ដុងស្មើនឹង8,000រៀលក្នុងម្នាក់ជាថ្នូរនឹងការអនុញ្ញាតឲ្យចេញចូលដោយសេរីនិងគ្មានលិខិតឆ្លងដែនប៉ាសពតនេះគ្រាន់តែជាតួលេខត្រួសតិចតួចប៉ុណ្ណោះដែលអ្នករកស៊ីរត់ពន្ធទំនិញតាមផ្លូវគោកអះអាងរឿងបង់លុយឲ្យមន្ត្រីនៅច្រកទ្វារព្រំដែនអន្តរជាតិក្អមសំណដោយឡែកសម្រាប់ផ្លូវទឹកវិញក៏មិនធម្មតាដែរតែកតិននឹងការផ្សព្វផ្សាយជុំវិញខ្លឹមសារចោទប្រកាន់ខាងលើដើមរាំងក៏បានធ្វើបទសម្ភាសន៍មន្ត្រីពាក់ព័ន្ធត្រឹមត្រូវស្របតាមច្បាប់ស្តីពីរបបសារព័ត៌មានក្នុងនោះមន្ត្រីខ្លះមិនលើកទូរស័ព្ទនិងខ្លះទៀតលើកហើយមិនបកស្រាយហើយនេះនៅព្រឹកថ្ងៃទី23ខែមីនាឆ្នាំ2025ដើមរាំងបានព្យាយាមសុំការបំភ្លឺពីលោករឹមលឹមសេងនាយប៉ុស្តិ៍នគរបាលច្រកទ្វារព្រំដែនអន្តរជាតិក្អមសំណម្ដងទៀតប៉ុន្តែទូរស័ព្ទចូលហើយលោកមិនទទួលរីឯលោកសុងម៉ាឡៃប្រធានការិយាល័យគយនិងរដ្ឋកោច្រកទ្វារព្រំដែនអន្តរជាតិក្អមសំណទទួលទូរស័ព្ទហើយគ្រាន់តែឮប្រាប់ថាដើមរាំងលោកចុចបិទទូរស័ព្ទតែម្ដងចំណែកលោកខៀវចម្រុងប្រធានស្នាក់ការត្រួតពិនិត្យច្រកទ្វារព្រំដែនអន្តរជាតិក្អមសំណបានថ្លែងប្រាប់ដើមរាំងនៅថ្ងៃទី23ខែមីនាឆ្នាំ2025ថាករណីរថយន្តដឹកផ្លែដូងគឺមានអ្នករត់ការយកលុយពីគេច្រើនចំពោះរឿងយកលុយពីជនជាតិវៀតណាមក្នុងម្នាក់ចំនួន50,000ដុងនោះលោកនិយាយថាវាតិចតួចណាស់មិនសមលើកយកមកផ្សាយនោះទេទោះជាយ៉ាងណាក្តីពលរដ្ឋសូមស្នើដល់អាយដាមគួចចម្រើនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលអាយដាមសុកវាសនាអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍អាយដាមបណ្ឌិតគុណញឹមអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាអាយដាមកេតិនីតិកោសលបណ្ឌិតអមយន្ទៀងទេសរដ្ឋមន្ត្រីប្រធានអង្គភិបប្រឆាំងអំពើពុករលួយមេត្តាពិនិត្យស្រាវជ្រាវចំពោះភាពមិនប្រក្រតីនៃការកំណត់យកលុយពីអាជីវករដែលដឹកទំនិញកសិផលឆ្លងដែនដោយការរៀបរាប់ខាងលើជាពិសេសការយកលុយពីជនជាតិវៀតណាមដែលចេញចូលឆ្លងដែនប្រចាំថ្ងៃជាថ្នូរនឹងការមិនត្រួតពិនិត្យឲ្យបានហ្មត់ចត់និងច្បាស់លាស់ធ្វើឲ្យមជ្ឈដ្ឋានខាងក្រៅរិះគន់គ្មានសំចៃមាត់ពីការលំហូរចូលនៃជនអន្តោប្រវេសន៍ខុសច្បាប់